សួស្តីបាទពុកម៉ែបងប្អូនសូមស្វាគមន៍មកកាន់ Channel ម៉ូតូក្រអអេហើយថ្ងៃនេះគឺខ្ញុំមានបង្ហាញពីម៉ូតូរបស់ខ្ញុំមួយដែលខ្ញុំមកទៅតែរៀបចំឲ្យវាហើយហើយឥឡូវគឺខ្ញុំនៅវាលទេអ្នកនរគ្នាដោយសារតែខ្ញុំមកលេងនឹងរងថ្ងៃហើយឥឡូវនេះបាទម៉ូតូនៅខាងក្រោយខ្ញុំនេះគឺអ្នកនរគ្នាមើលទៅបាទគឺនឹងស្អីស្អាតទេហើយខ្ញុំចេះតែរៀបលេងទៅគឺខ្ញុំរៀបនេះសម្រាប់តែប្រខោះទេអ្នកនរគ្នាបាទបានថាមិនមិនដឹងអីគាត់ថាខ្ញុំធ្វើតាមអ្វីដែលខ្ញុំចេះនឹកឃើញចេះធ្វើទៅហើយនេះនួនជួនបណ្ដានេះខ្ញុំចេះដាក់គ្របទៅយកកុំឲ្យវាខ្វាច់វាមានមុតមានអីអញ្ចឹងហើយសបកកង់ក្រោះមុខក្រោយគឺ 70,000 IRC មុខក្រោយបាទហើយអ្នកនរគ្នាសួរខ្ញុំច្រើនមែនទែនថាសបកកង់ម៉ូតូខ្ញុំប្រមាណសបកកង់នេះគឺ 70,000 ហើយទិញដែកផ្សារនេះអស់ 10,000 ទៀតច្បាក់ 35,000 បាទច្បាក់មញងច្បាក់លេខច្បាក់ធំ10លីហើយមញងលេខ45អាមុខ15ហើយអានេះប្រាំងក្រោយសម្រាប់ចាប់ប្រាំងក្រោយដោយសារតែយើងពេលយើងជួនខាងក្រោយទៅវាអត់មានអីជួនប្រាំងអញ្ចឹងលើអាហ្នឹងទៅយើងអាចទុកវាទៅវាធ្លាក់ទៅវិញអានេះប្រាំងមុខនិយាយពីចកូននេះវិញគឺ10រៀលប៉ុន្តែខ្ញុំយកពីម៉ូតូរបស់ខ្ញុំមុនទេសម្រាប់អ្នកដែលចង់កែចកូនអញ្ចឹងគឺបានគាត់ដោះចកូនវាស្រិនចេញមកហើយយើងចាប់វាមកអ្នករកគ្នាបាទវាស្ប៉ែតញ៉ែតបមកយើងចាប់ពីមុខយកមកវិញមកចាប់ពីមុខមកវិញហើយអានេះផ្សាខ្ចៅមួយហើយមួមល្អមែនតើហើយដៃប្រាំងនេះ17,000មកគូ14,000ហើយអានេះ15,000អានេះ17,000ទៀតស្នាប់ដៃស៊ីនរបស់ Exciter បាទស្នាប់ដៃស៊ីន Exciter ហ្នឹងហើយខ្ញុំយកមកដាក់អាហ្នឹងវាអត់សូវរឹងដៃហើយអានេះសបុក Air ដូចជាអស់ហើយគាត់តែខ្ញុំរៀបលេងសម្រាប់គាត់តែមកលេងនៅវាលនេះអ្នកនរគ្នាបាទតាមមកលេងនៅវាលហ្នឹងហើយឆ្លាស់ល្អវាអត់មានប៉ះពាល់អីដល់ពុតបោះសັດទេបាទហើយបូមមួយបែកអស់ហើយម៉ាស៊ីនហុយអាប់អីបាទអានេះអីនឹងពីកអស់ហើយខ្ញុំដោះបានដោះប្រាំងក្រៅចេញហើយខ្ញុំដាក់មកប្រាំងដៃវិញខ្សែប្រាំងនេះគឺ15,000ខ្សែប្រាំង15,000បោះម៉ូតូអូតូអានេះមិនមែនបោះម៉ូតូធម្មតាទេគឺបោះអូតូបាទហើយអាដៃហ្គែនេះគឺយើងអាចច្នៃដាក់ម៉ូតូអីផ្សេងបានបាទគឺអាមិនមែនដាក់តែម៉ូតូនឹងទេយើងអាចដាក់ពួក Exciter បានប៉ុន្តែយើងដាក់តែដៃហ្គែមួយយើងដាក់បានមួយតែប្រហែល1000នឹងទេអ្នកនរគ្នាអាចច្នៃដាក់បានមកសម្រាប់អ្នកដែលដាក់ក្បាលប៉ុណ្ណឹងក៏អីវាមានកង់តាក់ដេហើយអានេះគឺយើងដោតទៅវាត្រូវគ្នាបាទនេះដោតទៅចុចដេបានយើងប្រើបានប៉ុន្តែយើងប្រើដៃហ្គែមួយបាទដូចជាអស់ហើយតែមានអីអូនេះគម្របនេះគម្របនេះ10,000យើងនិយាយទៅអានេះយើងខ្ញុំផ្សារជន់ខ្លួនឯងផ្សារតាមអ្វីដែលខ្ញុំនឹកឃើញហ្នឹងអ្នកនរគ្នាបាទបាទនេះអូខេមើលចេះតែផ្សារលេងទៅដោយសារតែខ្ញុំចង់ចេះបរោះអីចឹងមិនដែលប្រហែលខែដូចនៅដដែលបាទដោយសារតែម៉ាស៊ីនវាខ្សោយហើយវាអារៀលលេខទៀតអញ្ចឹងវាហោះតិចធ្លាក់តិចធ្លាក់បាទគឺពិបាកមែនតែបានតែមកហើបទេដោយសារតែដាក់លេខ2អីទៅគឺវាខ្សោយមែនតែវាអត់ទាញទេម៉ាស៊ីនហ្នឹងគឺវាខ្សោយហើយហុយផងអីផងបាទចាំមើលថ្ងៃណាតណែចាំតម្លាក់ម៉ាស៊ីនហ្នឹងចោលវិញបាទហើយខ្ញុំដាក់ម៉ាស៊ីនបោះគប់វិញបោះម៉ាស៊ីន MSX វិញបាទឥឡូវអ្នកនរគ្នាមើលពីចង្ងាយទៅទៅបាទរូបរាងគេហ្នឹងហើយ
ហើយអាកន្លែងក្បាលនេះគឺអត់មានអីអត់មានអីត្រូវកែច្រើនទេយើងដោះទៅបោះវាសិនបោះវាសិនខ្ចៅ3យើងចាប់មកខ្ចៅ4អត់អីទេហើយបើមានចងល់អីអាចខមមិនសួរឬក៏តាក់តងតាម page របស់ខ្ញុំមកម៉ូតូក្រោះ OA គឺខ្ញុំមានដាក់ link page Facebook នៅខាងក្រោមមកអ្នកនរគ្នាអាចចុច follow ម្នាក់មួយបានបាទហើយអាចតាក់តងឲ្យសួរឲ្យតាមនឹងបានបាទដូចជាអស់ហើយអ្នកនរគ្នាដូចអត់មានអីទៀតទេហើយកុំភ្លេចចុច subscribe YouTube របស់ខ្ញុំថ្មីនៅខាងក្រោមហើយនឹង Pro សី5ដូចជា follow page ខ្ញុំមានដាក់ link នៅខាងក្រោមបាទហើយអរគុណច្រើនមែនទែនសម្រាប់ការទស្សនាវីដេអូមួយនេះហើយបើមានកំហុសខុសឆ្គងអីសូមពុកម៉ែបងប្អូនអធិស្ឋានផងបាទចាំជួបគ្នានៅវីដេអូក្រោយៗទៀតបាយបាយទាំងអស់គ្នា